ញ៉ឹងទៅបងខ្ញុំដឹងថាបច្ចុប្បន្នឥឡូវខ្ញុំមើលឃើញថាយុវជនមួយចំនួនគាត់ចូលចិត្តញ៉ាំកាហ្វេវាជាលក្ខណៈកាហ្វេកិនអញ្ចឹងទៅធ្វើឲ្យចិត្តខ្ញុំហ្នឹងគិតថាស្រឡាញ់ខាងហ្នឹងណាស់ទៅក៏ចាប់តាមភាសាគ្នាជាមួយបងស្រីជាមួយម៉ាក់ជាមួយប៉ាអញ្ចឹងទៅក៏បង្កើតចេញជារូបរាងកាហ្វេនឹងមួយឡើងមកអញ្ចឹងបាទយើទៅមានការជុំច្រែងពីគ្រួសារពីម៉ាក់ពីប៉ាអញ្ចឹងណាមួយដំបូងយើងចេះតែកាត់ខ្លាចអូបើទៅវាអត់ដើរចេះចុះតែអញ្ចឹងណាព្រោះគេថាប្លុកនេះវាគេមានអ្នកបើកច្រើនបើកច្រើនហ្នឹងទៅប៉ាគាត់ចេះតែម៉ាក់គាត់ចេះអព្រួយបារម្ភថាខ្លាចយើងបើកទៅយើងអត់ដើរអីអញ្ចឹងណាប៉ុន្តែខ្ញុំក៏ពន្យល់ប្រាប់គាត់វិញថាប្លុកហ្នឹងគឺជាប្លុកមួយដែលល្អសម្រាប់យើងហើយណាមួយខ្ញុំក៏ថាយើងជាកលាគមនេះដែលមានគេស្គាល់គួសមណាស់ខ្ញុំក៏ថាសង្ឃឹមថាពេលដែលខ្ញុំបើកនឹងដើរអញ្ចឹងហ៎បងអញ្ចឹងក៏គាត់ជុំច្រើនអូខេបើអញ្ចឹងជុំច្រើនទាំងអស់គ្នាបានចេញរូបរាងខ្ញុំមកសម្រាប់ខ្ញុំខ្ញុំមកនេះកន្លែងកាហ្វេនេះគឺខ្ញុំមកគឺខ្ញុំលេីពេលសម្រាប់ពេលវេលាហ្វឹកហាត់និងខ្ញុំមកជួយកន្លែងកាហ្វេដែលខ្ញុំបើកហ្នឹងហើយដែលប្រចាំការពេញរហូតគឺបងស្រីខ្ញុំហើយនិងបងថ្លៃខ្ញុំគឺខ្ញុំឲ្យគាត់នៅប្រចាំការនៅនឹងរហូតហើយខ្ញុំមកបានតាមថាមកជួយតែមកពេលប្រកដល់ថ្ងៃត្រង់ដល់ធ្វើជាអមថាបើសិនជាក្លឹបខ្ញុំហាត់ម៉ោង4ហ្នឹងខ្ញុំនៅបានតាមជាម៉ោង2កន្លះឬមួយក៏អីខ្ញុំគឺខ្ញុំទៅហាត់អញ្ចឹងខ្ញុំជួយបានតែប៉ុណ្ណឹងហើយដល់ពេលខ្ញុំហាត់ចប់ខ្ញុំត្រឡប់មកវិញខ្ញុំជួយរើកន្លែងប៉ុណ្ណឹងទៅខ្ញុំគាត់ថាថ្ងៃណាមួយឈ្មោះដែលខ្ញុំដាក់ហ្នឹងគឺវាច្រើនគឺគេស្គាល់ក្នុងបណ្ដាញ Facebook ច្រើន KWS ហ្នឹងគឺគេដឹងថាឈ្មោះពេញរបស់ខ្ញុំអញ្ចឹងថ្ងៃណាមួយនៅទីនេះណាអ្នកដែលរៀននៅអន្តរភិជ្រើនស្គាល់ខ្ញុំច្រើនអញ្ចឹងខ្ញុំគាត់ថាអាចមានការគាំទ្រច្រើនមិនថាច្រើនណាស់ណាអាចមកថាទទួលយកបានសិនជាវាដំណើរការទៅរលូនគេគាំទ្រច្រើនបើស្អាតបើថាខ្ញុំអាចមានលទ្ធភាពខ្ញុំនឹងបាយសាខាខ្ញុំនឹងបាយសាខាហោកន្លែងណាមួយដែលសំរុំមួយទៀតខ្ញុំបើកសាខាបាយសាខាមួយទៀតខ្ញុំបដោតលើទីតាំងនេះសិនបងបើសិនជាថាទីតាំងនេះយើងដើរមកទៅរលូនហើយមានអ្នកគាំទ្រច្រើនគេពេញចិត្តនឹងរសជាតិដែលយើងធ្វើយើងណាមួយសំខាន់ផុតគឺដើមទុនបងបើខ្ញុំកាលណាប៉ុណ្ណេះខ្ញុំនេះហើយណាពួកខ្ញុំនឹងខំស្វែងរកអ្វីមួយដែលប្លែកហើយថ្មីសម្រាប់ប្រជាជនហើយនៅក្នុងនោះដែរក៏ពួកខ្ញុំមាន delivery ដែរបងចាប់ពីពួកគាត់ order ចាប់ពី5កំប៉ុងឡើងគឺពួកខ្ញុំ delivery ឲ្យប៉ុន្តែគិតតាមតំបន់ឧទាហរណ៍ថាបើសិនជាឆ្ងាយអញ្ចឹងទៅយើងអាចមានគិតសេវាឆ្លៃដឹងជូនអញ្ចឹងណាបងបាទប៉ុន្តែបើនៅប្លុកដែលចិត្តយើងអញ្ចឹងគឺយើង free ជូនគាត់បងទីតាំងវាលក្ខណៈថាស្រួលរកមែនតើបងគាត់ថាយើងជិះមកដល់នៅមុខសាលាអន្តរៈយើងកន្លែងមកយើងមានទល់មុខអន្តរៈហ្នឹងមានក្រាសាំងពីទីទីមួយគាត់ថាយើងកន្លែងមើលឆ្វេងដៃមកគឺយើងឃើញតូបកាហ្វេនៅកែកហ្នឹងព្រោះមើលពីផ្លូវនឹងមកដល់កន្លែងតូកាហ្វេនោះគឺលយគឺកន្លែងកាហ្វេមកលយទៅដល់ផ្លូវឃើញហ្មងគាត់នៅដល់មុខការ៉ាសាំងពីទីទីហ្នឹងវាមកមើលឆ្វេងដៃគឺឃើញតូកាហ្វេហ្នឹងហ្មងបងហើយទីកន្លែងដូចបងបានឃើញមានកន្លែងអង្គុយមានអីចឹងទៅហើយរសជាតិមានទាំងកាហ្វេក្តៅមានហ្វ្រេបមានកាហ្វេលក្ខណៈតកអីមានច្រើនហ្មងតាមអ្វីដែរអតិថិជនគាត់ត្រូវការខ្ញុំឈ្មោះតាន់ច័ន្ទសីមាហើយរាល់ថ្ងៃខ្ញុំក៏ជាសិល្បករមួយរូបដែរហើយសម្រាប់ការបើកកាហ្វេនៅកន្លែងនេះខ្ញុំគិតថាភាគច្រើនសម្រាប់មិនថាអ្នក
គាត់លេងបាល់ឬក៏ញុំអ្នកជំនាញឬក៏អ្នកសិល្បៈឯងតែងតែចូលចិត្តអង្គុយនិយាយគ្នាលេងហើយញ៉ាំកាហ្វេហើយខ្ញុំគិតថាមុខបងនេះគឺអាចសម្រាប់ថាយើងគិតថាបងស្រីគាត់ក៏គាត់រៀងតាណេអញ្ចឹងខ្ញុំគិតថាបើសិនជាពួកយើងអាចមានគំនិតដូចផ្ដាំសម្រាប់ធ្វើការឆុងកាហ្វេនេះលោកឲ្យខ្ញុំមាន brand សម្រាប់ខ្លួនឯងហើយក៏មានអ្នកស្គាល់ច្រើនខ្ញុំគិតថាវាដើរទៅមុខហើយដោយសារតែទីមួយទៀតដោយសារតែខ្ញុំខ្លួនឯងខ្ញុំចូលចិត្តញ៉ាំកាហ្វេដំបូងឡើយគឺបងស្រីបងបងសិលាគឺគាត់នេះឃើញមិត្តភ័ក្ដិរបស់គាត់គឺលក់ទៅដាច់អញ្ចឹងក៏ខ្ញុំគិតថាមានអីតែបើសិនជាយើងមានអ្នកស្គាល់ស្រាប់ហើយដូចបងសិលាឯងគាត់អ្នកបាល់ទាត់ស្រាប់អញ្ចឹងអត់ខ្វះឯអ្នកដែលគាត់ស្គាល់អញ្ចឹងខ្ញុំគិតថាបើសិនជាគាត់អាចបើក brand ខ្លួនឯងគឺល្អមែនតើហើយខ្ញុំក៏ចង់និយាយថាផ្ដើមគំនិតអូខេជាមួយគ្នាសម្រាប់ខ្ញុំគឺខ្ញុំបើកចិត្តទូលាយមែនតើដូចថាខ្ញុំក៏មានពេលរវល់សម្រាប់ខ្លួនឯងខ្ញុំរៀនផងខ្ញុំធ្វើការយកផងហើយថ្ងៃថ្ងៃឡើងខ្ញុំអាចនឹងជួយគាត់ពេលខ្ញុំទូលាយអញ្ចឹងខ្ញុំគិតថាការលះបង់ភាពហត់នឿយរបស់ខ្ញុំគឺធ្វើឲ្យគាត់គិតថាខ្ញុំលះបង់ដើម្បីគាត់ក៏ដូចជាឆ្លើយថាយើងតស៊ូមួយគ្នាច្រើនសម្រាប់ខ្ញុំនៅពេលដែលខ្ញុំរៀនចប់នៅពេលដែលខ្ញុំទៅណេមួយទៀតគឺខ្ញុំអត់ចង់ថាបើខ្ញុំអត់មានពេលសម្រាប់ធ្វើខ្លួនឯងគឺខ្ញុំនឹងបើកសាខាខ្ញុំយកជាវាថាបងស្រីដែលគាត់ទៅណេឬក៏បងប្អូនដែលថាយើងអាចទុកចិត្តបានយើងបើកជា brand name នឹងបន្តសាខាទៀតចាប៉ុន្តែវាអត់ទាន់ឥឡូវទេព្រោះដោយសារតែឥឡូវខ្ញុំនៅមានការរវល់រៀនច្រើនអញ្ចឹងខ្ញុំគិតថាបើសិនជាខ្ញុំរៀនធូរបន្តិចខ្ញុំគិតថាអូខេចា